អស់លោកគ្រូតូចលោកគ្រូធំ សូមអញ្ជើញបារមីជុំរាជជុំកម្បាលរក្សាឋានទឹកដាជួយជាសាក្សីទាំងអស់លើកជ័យទេទាំងអមហន្តបារមីម្ចាស់ស្រុកម្ចាស់ព្រៃបុរីមហានគរ មុនគេថាដាស់ចង្គមខ្លាសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតែសិក្សាកំពុងតែស្ដាប់តាមដានជាមួយនឹងការរៀនសូត្រនៅបាលីគាថាមន្តអាគមឬក៏សិលវិទ្យាផ្សេងផ្សេងៗតាក់ទងទៅនឹងមន្តវិជ្ជាការរបស់បុព្វបុរសដូនតាខ្មែរដែលបានចងក្រងទុកបន្សល់ទុកមកថ្ងៃនេះដែរយើងវិលមកជួបគ្នាសាជាថ្មីជាមួយនឹងខ្សែអាត់វីដេអូមួយតាក់ទងនឹងការបង្រៀននៅមន្តវិជ្ជាការជារៀងរាល់ពេលវេលាដែលយើងបានកំណត់ទុកមកណាឥឡូវនេះយើងមកសិក្សាជាមួយនឹងមន្តបាលីមួយថ្មីតាក់ទងទៅនឹងមន្តវិជ្ជាការមន្តបាលីមួយគេហៅថា។